សួរបងប្អូនកូនក្មួយទាំងអស់គ្នារីករាយចូលមកកាន់ page Food House ឬក៏ Channel YouTube Food House ដូចគ្នាសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការ like និង share ហើយនិង follow page Facebook នេះនិង YouTube របស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំបានផ្លែត្នោតមកពីស្រែនិងត្រីអណ្ដែងដែលគេចាប់ផ្ទាល់នៅឯស្រែតែម្ដងដូច្នេះយើងស្លឆ្ងាញ់ណាស់ថ្ងៃនេះគឺមុខម្ហូបគឺសម្លកកូរត្នោតសម្លកកូរផ្លែត្នោតគ្រឿងផ្សំមានត្រីអណ្ដែងប្រហែលជា6ឬ7ខាំផ្លែត្នោតនេះ3នេះយើងចិតទៅប្រហែលជាបានច្រើនដែរស្លឹកគ្រៃយើងយកតែស្លឹកសុទ្ធបានហើយកុំឲ្យយកគល់យកតែស្លឹកសុទ្ធយើងហាន់ស្លឹកគ្រៃមានរមៀតមានរំដេងម្ទេស2 3គ្រាប់ទៅ2 3ផ្លែតាមអ្នកចូលចិត្តហិលឬមិនហិលស្លឹកក្រូចសើចខ្ទឹមសយើងហើយស្លឹកម្រុំនេះគឺដើម្បីដាក់បន្សាបផ្លែត្នោតមានអង្ករលីងដែលកិនរួចទឹកត្រីយើងប្រើប្រហែលជា3 លាបព្រាបាយហើយប្រហុកដាក់តិចឬច្រើនតាមការចូលចិត្តខ្ញុំដាក់ប្រហែលតែប៉ុណ្ណេះទេស្ករត្នោតប្រើចុះបន្តិចពីព្រោះផ្លែត្នោតចិត្តរួចវាស៊ីស្ករច្រើនដូច្នេះយើងប្រើប្រហែលជា2 លាបព្រាបាយអំបិលប្រហែលជា2 លាបព្រាកាហ្វេរបៀបធ្វើដំបូងយើងត្រូវកិនល្ក្រៃនេះជាមួយនឹងគ្រឿងទាំងអស់នេះឲ្យម៉ត់រួចហើយទុកមកដុតទៅត្រីលាងឲ្យស្អាតកាត់ជាកង់ផ្លែត្នោតយើងបកផ្លែចេញរួចយើងចិតយកតែខ្ចីបានហើយបន្ទាប់មកយើងដាក់ដើម្បីជាការងាយស្រួលពីព្រោះត្នោតខ្លះមានសភាពហាងត្នោតខ្លះអត់ទេតែយើងមិនដឹងថាហាងឬអត់ដូច្នេះយើងត្រូវដាក់ដាំទឹកជាមុនដាក់ដាំទឹកហើយយើងរំងាស់ផ្លែត្នោតដែលយើងចិតរួចរំងាស់ទុកសិនទៅរួចហើយយើងយកឆ្នាំងមួយទៀតយើងកកូរគ្រឿងដែលយើងធ្វើរួចហ្នឹងកកូរគ្រឿងរួចដាក់ប្រហុកចូលទៅឲ្យឈ្ងុយដាក់ទឹកត្រី3 លាបព្រាបាយទៅរួចហើយយើងដាក់ត្រីដែលយើងបានកត់កង់រួចលាងស្អាតហើយនឹងកកូរជាមួយគ្រឿងឲ្យឆ្អិនហើយផ្លែត្នោតនេះដែលយើងបានចិតរួចដែលយើងរំងាស់នៅលើចង្ក្រានមួយទៀតហ្នឹងយើងមើលតាវាល្មមហើយវាលែងហាងយើងចាក់មកចូលជាមួយនឹងគ្រឿងដែលយើងកកូរជាមួយនឹងត្រីដែលបានឆ្អិនរួចហើយយើងទុកឲ្យពុះយើងដាក់ស្ករចូលទៅស្ករអំបិលបន្តិចមករួចហើយយើងភ្លក់មើលឲ្យម៉ត់ល្មមហើយយើងបេះលឹកម្រុំដែលយើងបេះរួចលាងសម្អាតរួចដាក់ចូលជាការស្រេចរួចហើយយើងដាក់អង្ករលីងចូលទៅនេះរួចស្រេចអស់ហើយអញ្ចឹងយើងគ្រាន់តែនិយាយបងប្អូនកូនក្មួយទាំងអស់គ្នាក៏មិនបានច្បាស់លាស់ហើយក៏មិនដឹងពីរបៀបចិតត្នោតដូច្នេះយើងត្រូវទៅអនុវត្តទាំងអស់គ្នាតោះយើងនាំគ្នាទៅមើលការអនុវត្តការចិតត្នោតនិងបុកគ្រឿងនិងស្លកកូរត្នោតនេះតោះយើងនាំគ្នាធ្វើ